ការពីពឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2016គ្រីស្ទបរិស័ទកម្ពុជារួមជាមួយនឹងសមាគមគ្រីស្ទបរិស័ទខេត្តកំពង់ឆ្នាំងបានពំនាំនៅអំណោយសប្បុរសធម៌មួយចំនួនទៅចែកជូនដល់បងប្អូនគ្រួសារដែលរងផលប៉ះពាល់នៅស្រុកកំពង់លែងចំនួន200មកភៃគ្រួសារនិងស្រុកកំពង់តឡាចំនួន100គ្រួសារដោយនៅក្នុងមួយគ្រួសារទទួលបានអង្គរ10គីឡូក្រាមមីយើង1កេះតូចនិងទឹកស៊ីអ៊ីវ5មួយដបពិធីចែកអំណោយសប្បុរសធម៌នេះបានប្រព្រឹត្ត